បាទសួស្តីប្រិយមិត្តទាំងអស់គ្នាបាទវិលមកជួបគ្នាជាបន្តទៀតបាទជាមួយនឹងព័ត៌មានថ្មីថ្មីបាទក៏ដូចជាវីដេអូកំសាន្តពី Channel Total HD ផងដែរបាទថ្ងៃនេះគឺយើងទៅដើរលេងកំសាន្តក៏ដូចជាទៅទស្សនាបាទទិដ្ឋភាពនៅឯវត្តកំពង់ព្រះបាទប្រិយមិត្តទាំងអស់គ្នាហើយនេះគឺជាបាទវេលាម៉ោង9ជាងបាទម៉ោង9ជាងម៉ោង10ហ្នឹងគឺថាយុវវ័យបាទបងប្អូនប្រជាពលរដ្ឋគាត់វិលត្រឡប់ទៅគេហដ្ឋានបណ្ដាបណ្ដាបាទចឹងទៅក៏អត់សូវមានមនុស្សច្រើនក៏ប្រមាណទេបាទប៉ុន្តែគាត់ថានៅច្រើនក្រាន់បាទដែរគាត់ថាវាមិនទូទៅណាបាទពីព្រោះថាគាត់បានវិលត្រឡប់ទៅគេហដ្ឋានអស់ច្រើនផងដែរបាទហើយនៅពេលយប់បាទនៅខាងក្រោយនេះគឺនៅចិត្តខាងដងបាទនៅខាងមាត់ស្រះមាត់ដងហ្នឹងគឺមានការប្រគំតន្ត្រីក៏ដូចជាការរាំច្រៀងកំសាន្តសប្បាយបាទជាមួយនឹងចង្វាក់ភ្លេងខ្មែរប្រពៃណីខ្មែរផងដែរបាទហើយនៅបរិវេណនៅម្ដុំខាងដងទឹកស្រះទឹកហ្នឹងក៏មានការតាំងបង្ហាញនៅបាទប្រភេទហ្គេមផ្សេងៗល្បែងកំសាន្តបាទគប់ពើប៉ោងឬក៏លោតប៉ុងឲ្យផ្សេងៗហើយក៏មានដាក់លក់នៅជាម្ហូបអាហារផងដែរបាទយើងវិលទៅខាងក្រោយបាទព្រះវិហារបាទនៅខាងក្រោយព្រះវិហារនៅក្រោមដើមចន្ទរីយ៉ាងធំមួយបាទនៅក្នុងនោះគឺមានការរៀបចំដាក់នៅភ្លើងពណ៌បាទដាក់នៅកន្លែងកំសាន្តសប្បាយៗផ្សេងៗក៏ដូចជាបាទអនុញ្ញាតឲ្យយុវជនបាទយុវជនយុវនារីក៏ដូចជាយុវវ័យទាំងអស់នឹងបាទចូលរួមលេងល្បែងកំសាន្តបាទល្បែងជាប្រិយបាទប្រិយមិត្តទាំងអស់គ្នានៅពេលល្ងាចក៏ដូចជាពេលគេហៅថាប្រលប់ប្រលប់នឹងគឺបាទវត្តកំពង់ព្រះក៏ដូចជាគណៈកម្មការបានរៀបចំនៅល្បែងកំសាន្តប្រពៃណីបាទដូចជាការវេកអមឬក៏ល្បែងជាប្រីផ្សេងផ្សេងផងដែរបាទប៉ុន្តែដោយសារតែខ្ញុំថតនេះគឺវេលាម៉ោង10ជាងទៅហើយបាទចឹងទៅក៏ល្បែងជាប្រីផ្សេងផ្សេងក៏ត្រូវបានបញ្ចប់បាទប្រិយមិត្តទាំងអស់គ្នាហើយគណៈកម្មការក៏គាត់មិនចង់ឲ្យបរិយាកាសសង្គ្រាន្តកំពុងព្រះស្ងាត់ទៅវេលាម៉ោង10ជាងគាត់ក៏បានបង្កើតនៅកម្មវិធីល្បែងជាប្រីការបោះអង្គញ់បាទប្រិយមិត្តការបោះអង្គញ់ជួងគុញបងគុញនឹងបាទដោយមានការចូលរួមពីយុវជនយុវនារីយុវវ័យទាំងអស់នឹងនៅក្នុងបរិវេណវត្តកំពង់ព្រះផងដែរបាទហើយជាពិសេសនឹងគឺថាខាងយុវតីបាទយុវនារីក៏ដូចជាបាទយុវវ័យខាងយុវនារីណាបាទគឺស្រស់ស្អាតស្អាតតែម្ដងបាទខ្ជូតខ្ជូតគួរឲ្យខ្នាញ់តែម្ដងបាទប្រិយមិត្តទាំងអស់គ្នាហើយគណៈកម្មការនៅខាងវត្តកំពង់ព្រះសង្ឃឹមថានឹងមានកម្មវិធីល្អល្អជាងនេះជាបន្តទៀតបាទសម្រាប់ឱកាសឆ្នាំក្រោយក្រោយជាបន្តបាទហើយគណៈកម្មការគឺបាទមេសេនបាទប្រិមិត្តមេសេនបាទលោកមេសេនគឺគាត់ដែលជាជាងថតរូបដ៏ជំនាញក៏ដូចជាបាទចូលរួមធ្វើជាគណៈកម្មការបាទក្នុងការណែនាំដល់យុវជនទាំងអស់បង្កើតនៅកម្មវិធីបាទលេងល្បែងប្រជាប្រិយផងដែរបាទហើយដោយសារតែខ្ញុំបានរវល់នៅក្នុងទីក្រុងទៅអត់បានទៅចូលរួមថតនៅកម្មវិធីក៏ដូចជាការបាទលេងល្បែងប្រជាប្រិយវាក្អមទាញប្រត់អីផ្សេងផ្សេងហ្នឹងគឺអត់បានចូលរួមសោកស្ដាយមែនទែនបាទប្រិយមិត្តទាំងអស់គ្នាបាទហើយជូនពរដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ការវិលត្រឡប់ទៅផ្ទះវិញក៏ដូចជាការវិលត្រឡប់ទៅកន្លែងបំពេញការងារបាទជួបតែសុខសុវត្ថិភាពទាំងអស់គ្នាបាទហេងហេងនៅក្នុងឆ្នាំថ្មី2024បាទក៏ដូចជាឈានចូល2025ក៏ដូចជាបាទរីករាយសប្បាយហេងហេងលៀបលៀបជ័យបាទនៅក្នុងឆ្នាំថ្មីឆ្នាំបាទប្រពៃណីខ្មែរដូនតាយើងផងដែរបាទហើយយើងជួបគ្នាជាបន្តទៀតបាទជាមួយនឹងវីដេអូកំសាន្តថ្មីថ្មីក៏ដូចជាយើងនឹងបន្តជួបគ្នានៅឱកាសចូលឆ្នាំក្រោយក្រោយជាបន្តទៀតផងដែរបាទសូមអរគុណបាទសូមជួយដើម្បីឲ្យខាងត្រីត្រី
ត្រីណា